ជាមួយនឹងក្រុមប៉ូលីសបញ្ចប់លទ្ធផលវគ្គទី1 0-0 ឥឡូវយើងទៅទស្សនានៅរូបភាព highlight បន្តិចសិន បាទទេសនាការប្រកួតនៅក្នុងវគ្គទី1មហាវិទ្យាល័យសាឡាវិញបាទសម្រាប់ក្រុមទាំងពីរដែលគ្មានក្រុមសុទ្ធបញ្ចូលទីនោះគណៈដែលក្រុមគឺភ្នំពេញក្រោនបាទមានឱកាសច្រើនបាទទៅលើក្រុមប៉ូលីសប៉ុន្តែសុទ្ធតែគ្មានសំណាងបាទជានេះគឺជាឱកាសដំបូងពីកៅសុផេងប៉ុន្តែសុទ្ធមកជើងស្ដាំនេះគឺដូចមិនស្និតជើងបាទថាសុទ្ធមិនស្និតជើងបាទបើសិនស្និតជើងមិនប្រហែលជាអាចមួយសូន្យមកកន្លែងនេះបាទកំហុសរបស់កីឡាករសាន់ធីដេតបា
ាលបាទគឺកំហុសរបស់ខ្សែការពារប៉ូលីសបាទមិនយល់ចិត្តគ្នាបាទម្ដងជា2ដងបាទនេះគឺជាឱកាសបន្តទៀតពីចាំងអ៊ីនយ៉ុងកັບស្ដាំមួយសុតឆ្វេងមួយជើងនេះបាទបែរទៅជាឡើងទៅខាងលើវិញសោកស្ដាយបាទសម្រាប់កីឡាករចាំងអ៊ីនយ៉ុងបាទមានឱកាសប៉ុន្តែគ្មានសំណាងបន្តមកទៀតគឺជាការសុតមួយជើងពីចងាយពីទឹកឌីណាបណ្ដាជួយបានពីបាទកីឡាករកែសុកសិលាកីឡាករបូវីណាហ្វានវីសុតមួយជើងស្ដាំនេះក៏ជួយបានពីកែសុកសិលាទៀតមកកែសុកសិលានេះគឺរដូវកាលនេះគេរះសាបានហាក់បិទសូនបាន3ប្រកួតហើយបាទគ្មានក្រុមសុតបញ្ចូលទីបានមកជើងពីចងាយរបស់កីឡាករចាំងអ៊ីនយ៉ុងនៅតែមិនចំគោលដៅបាទកាសចុងក្រោយបាទនៅចុងវគ្គទី1មិនបានសម្រេចទេបរិហូតដែលបញ្ចប់ការប្រកួតវគ្គទី1គឺបាទគ្មានក្រុមសុតបញ្ចូលទីបាទនេះគឺជាឱកាសចុងក្រោយរបស់ប៉ូលីសដែរបាទមុននឹងបញ្ចប់វគ្គទី1បាទគឺ0ទល់នឹង0បាទរងចាំលទ្ធផលការប្រកួតផ្លូវការនៅក្នុងវគ្គទី1វគ្គទី2ជាបន្តទៀតបាទ